សួស្តីបងប្អូននិងមិត្តភ័ក្តិដែលមានវត្តមាននៅក្នុងបណ្ដាញសង្គមទាំងអស់ខ្ញុំស្គាល់ហ្គេមមួយដែលអ្នកអាចលេងបានជាលក្ខណៈថ្នាក់រៀនជាមួយមិត្តរួមការងារឬជាមួយគ្រួសាររបស់អ្នកទាំងសប្បាយទាំងបានចំណេះដឹងសូមតាមដានវីដេអូនេះបើអ្នកចង់ដឹងថាកម្មវិធីហ្គេមអីសូមស្វាគមន៍មកកាន់វីដេអូបណ្ដុះបណ្ដាលរបស់មជ្ឈមណ្ឌលកម្ពុជា 4.0 ពេលនេះដែរមជ្ឈមណ្ឌលកម្ពុជា 4.0 សូមធ្វើការណែនាំអំពីការប្រើប្រាស់កម្មវិធី Kahoot គឺជាវេទិកាសិក្សាផ្អែកលើកម្មវិធី Game ដែលធ្វើឲ្យមានភាពងាយស្រួលក្នុងការបង្កើតចែករំលែកនិងកម្សាន្តបែបអប់រំឬកម្រងសំណួរខ្លីៗរយៈពេលខ្លីដែលផ្ដល់ភាពសប្បាយរីករាយនិងចំណេះដឹងនៅក្នុងថ្នាក់រៀនការិយាល័យនិងជាមួយក្រុមគ្រួសារ Kahoot អាចប្រើប្រាស់បានតាមអនឡាញលើកម្មវិធីអ៊ីនធឺណិត Web Browser ឬកម្មវិធីកុំព្យូទ័រឬកម្មវិធីទូរស័ព្ទដែលអាចទាញបានពី App Store, iOS ឬ Google Play, Android និង Microsoft Store នៅលើ Windows តោះកុំឲ្យខាតពេលយូរសូមធ្វើការ download កម្មវិធីទាំងអស់គ្នាសូមទៅកាន់ App Store របស់អ្នករួចចុច Search សរសេរពាក្យ Kahoot នៅក្នុង column នេះរួចកម្មវិធីនឹងបង្ហាញដូចនេះសូមធ្វើការ download នៅទីនេះនៅពេលការទាញយករបស់កម្មវិធីត្រូវបានបញ្ចប់កម្មវិធីនឹងបង្ហាញនៅក្នុង home screen របស់អ្នកដូចនេះដែលបង្ហាញជា logo អក្សរ K សូមធ្វើការចុចនៅលើកម្មវិធីរួចផ្ទាំងស្វាគមន៍របស់កម្មវិធីនឹងបង្ហាញដូចនេះសូមធ្វើការចុច next បន្ទាប់សូមជ្រើសរើសប្រភេទករណី Kahoot ថ្មីរបស់អ្នកដែលមានជាលក្ខណៈគ្រូបង្រៀនជាសិស្សជាលក្ខណៈការងារឬក៏ជាករណីផ្ទាល់ខ្លួនរបស់អ្នកបំពេញព័ត៌មានអាយុរបស់អ្នករួចចុចប៊ូតុង OK បន្ទាប់ជ្រើសរើសប្រភេទក្រុមមនុស្សដែលអ្នកនឹងលេង Kahoot ជាមួយក្រហមមិត្តនិងគ្រួសាររបស់អ្នកខៀវមិត្តរួមការងារឬអតិថិជនរបស់អ្នកលឿងលេងជាមួយនឹងមិត្តរួមថ្នាក់របស់អ្នកបៃតងផ្សេងទៀតសម្រាប់ពេលនេះយើងជ្រើសរើសប្រភេទផ្សេងទិដ្ឋភាពទូទៅនៅលើផ្ទាំង Home នឹងបង្ហាញដូចនេះចុច Allow ដើម្បីអនុញ្ញាតឲ្យកម្មវិធីជូនដំណឹងផ្សេងតោះយើងទៅមើលមុខងារផ្សេងនៅលើផ្ទាំង Home សម្រាប់ប៊ូតុងខាងលើនេះចូលទៅកាន់ឬបង្កើតករណីរបស់អ្នក Sign in ឬ Sign up សម្រាប់កន្លែងនេះគឺជាសកម្មភាពរបស់អ្នកនៅពេលលេងសំណួរផ្សេងសម្រាប់ប៊ូតុងខាងក្រោមនេះវិញមានដូចជាប៊ូតុង Home ប៊ូតុងចូលទៅកាន់មុខងារស្វែងរកកម្រងសំណួរប៊ូតុងចូលទៅកាន់មុខងារបំពេញកូដលេងឬឆ្លើយសំណួររួមគ្នាជាមួយអ្នកដទៃប៊ូតុងចូលទៅកាន់មុខងារបង្កើតកម្រងសំណួរថ្មីប៊ូតុងចូលទៅកាន់ Game ឬកម្រងសំណួរដែលអ្នកបានរក្សាទុកឬបានលេងចូលទៅកាន់ករណីរបស់អ្នកជាដំបូងបើសិនជាអ្នកមានករណីស្រាប់អ្នកអាចចូលទៅក្នុង Login ឬក៏បង្កើតករណីថ្មីចូលទៅក្នុង Sign up ជ្រើសរើសបង្កើតករណីថ្មី Sign up សូមជ្រើសរើសប្រភេទករណី Kahoot ថ្មីម្ដងទៀតបន្ទាប់ជ្រើសរើសប្រភេទក្រុមមនុស្សដែលអ្នកនឹងលេង Kahoot ជាមួយម្ដងទៀតរួចសូមអ្នកបំពេញព័ត៌មានពីថ្ងៃខែឆ្នាំកំណើតរបស់អ្នកបំពេញឈ្មោះហៅក្រៅរបស់អ្នករួចចុច Continue ភ្ជាប់ករណីទៅ email របស់អ្នកឬភ្ជាប់ករណីផ្សេងទៀតដូចជា Google, Microsoft ឬ Apple ID រួចចុចប៊ូតុង Sign up កម្មវិធី Kahoot នឹងបង្ហាញកញ្ចប់ Premium សូមចុចប៊ូតុង Maybe Later ដើម្បីប្រើប្រាស់លក្ខណៈ Basic បន្ទាប់ពីករណីអ្នកបានបង្កើតហើយអ្នកអាចបដូររូបភាព Profile និងឈ្មោះពេញលេញរបស់អ្នកនៅទីនេះតោះចូលចាប់ផ្ដើមលេងឬសិក្សាពីកម្រងសំណួរនិងចម្លើយ Kahoot ចូលទៅស្វែងរកកម្រងសំណួររួចវាយពាក្យប្រភេទសំណួរដើម្បីធ្វើការលេងឬសិក្សាកម្រងសំណួរឧទាហរណ៍ Cambodia កម្រងសំណួរដែលតាក់ទងនឹងប្រធានបទ Cambodia នឹងបង្ហាញដូចនេះជ្រើសរើសកម្រងសំណួរណាមួយដើម្បីចាប់ផ្ដើមលេងព័ត៌មានពីកម្រងសំណួរនឹងបង្ហាញដូចនេះសម្រាប់ប៊ូតុងខាងក្រោមនេះគឺជាប៊ូតុងចូលទៅសិក្សាកម្រងសំណួរនិងប៊ូតុងមួយនេះចូលទៅលេងសម្រាប់មុខងារសិក្សាពីកម្រងសំណួរនិងចម្លើយ Kahoot មាន4ជម្រើសសម្រាប់ការសិក្សាមានដូចជាការសិក្សាដោយកាតសំណួរការសិក្សាដោយអនុវត្តសាកល្បងតេស្តខ្លួនឯងដែលអាចប្រើបានសម្រាប់ករណី Premium សិក្សាជាមួយមិត្តភ័ក្តិរបស់អ្នកសម្រាប់ការលេងកម្រងសំណួរនិងចម្លើយ Kahoot ដែលអ្នកគឺជាអ្នក host មុខងារកែប្រែរបៀបលេងចុចប៊ូតុង Create ដើម្បីបានកូដចូលលេងជាមួយនឹងក្រុមមុខងារដាក់ device របស់អ្នកផ្សាយផ្ទាល់
មុខងារដាក់ device របស់អ្នកលេងធម្មតាមុខងារការលេងបែប league ដែលជាការលេងយកចំណាត់ថ្នាក់កូដចូលលេងជាក្រុមចែករំលែកកូដទៅអ្នកផ្សេងចុចប៊ូតុង Done បន្ទាប់ពីអ្នកគ្រប់គ្នាបាន lock លេខកូដចូល lock លេខកូដដើម្បីលេងកម្រងសំណួរនិងចម្លើយសម្រាប់អ្នកផ្សេងដែលមិនមែនជាអ្នក host សម្រាប់នៅលើទូរស័ព្ទចុចទីនេះដើម្បីបំពេញលេខកូដចូលលេងជាក្រុមសម្រាប់អ្នកប្រើប្រាស់កុំព្យូទ័រដែលអាចចូលទៅ browser បំពេញពាក្យ Kahoot.it រួចបំពេញលេខកូដចូលលេងជាក្រុមនៅទីនេះរួចចុច enter នៅពេលដែលលេខសំណួរនិងចម្លើយ Kahoot ឆ្លើយសំណួរដែលបង្ហាញបែបជ្រើសរើសចម្លើយដែលមានស្រាប់លក្ខណៈជា QCM មើលពិន្ទុរបស់អ្នកនិងអ្នកលេងក្នុងក្រុមទាំងអស់ចុចប៊ូតុង next ដើម្បីទៅកាន់សំណួរផ្សេងទៀតនៅពេលកម្រងសំណួរនឹងបានបញ្ចប់កម្មវិធីនឹងបង្ហាញពិន្ទុអ្នកដែលឈ្នះនៅក្នុងប្រអប់នេះតោះយើងចូលទៅមើលមុខងារបង្កើតកម្រងសំណួរនិងចម្លើយថ្មីចុចប៊ូតុង create ដើម្បីបង្កើតកម្រងសំណួរនិងចម្លើយថ្មីបំពេញកម្រងសំណួរនិងចម្លើយដាក់រូប cover រួចចុចប៊ូតុង add question ដើម្បីបង្ហោះកម្រងសំណួររបស់អ្នករួចអ្នកអាចចែករំលែកទៅកាន់អ្នកដទៃទាំងនេះគឺជាការណែនាំពីកម្មវិធី Kahoot តោះសាកល្បងនឹងរីករាយ Kahoot ទាំងអស់គ្នាជាចុងក្រោយមជ្ឈមណ្ឌលកម្ពុជា 4.0 សូមអរគុណចំពោះការតាមដានរបស់អ្នកជួបគ្នានៅវីដេអូក្រោយៗទៀតខ្ញុំបាទសូមជម្រាបលាដើម្បីទទួលបានព័ត៌មានថ្មីៗអំពីបច្ចេកវិទ្យានិងការអភិវឌ្ឍសេដ្ឋកិច្ច Digital នៅកម្ពុជាសូមចូលទៅ Subscribe YouTube Channel របស់មជ្ឈមណ្ឌលកម្ពុជា 4.0